គេធ្វើយ៉ាងម៉េចយ៉ាងម៉េចតែពេលនេះមកឃើញហ្នឹងនេះឃើញនេះគេប្រើទឹកស៊ីម៉ង់ហើយខាងក្នុងនេះគឺមានពុំមានមានដីមានអីចឹងវិញយើងមើលទៅប្រហោងក្នុងនេះបាទប្រហោងក្នុងនេះដល់ពេលស្ងួតគេបាពុំនឹងចេញពីខាងក្នុងពុំមាននៅខាងក្នុងពីងមិនមែនពុំនៅខាងក្រៅទេពីអង្គសំតាំងតានជាមួយខ្ញុំមើលក្នុងពីងចឹងទៅនេះនេះមើលក្នុងពីងមើលឃើញតែឈើហ្នឹងគាត់ជាអ្នកឯកទេសខាងធ្វើពីងរាប់ឆ្នាំហើយបាទហើយជាចូលជិត20ឆ្នាំអាជីពរបស់គាត់គឺធ្វើពីងឃើញទេគាត់ចូលចិត្តច្រៀងតែគាត់ដាក់ពាក្យមកធ្វើពីងអឺនេះពីងនៅកាចាញ9រតនគិរីក្រុងបានលងជាប់ក្រុងបន្តិចហ្នឹងបាទនេះទៅជាជាទំនៀមរំលាប់តាំងពីបុរាណមកហ្មងមិនបុរាណទេគាត់ថាអានេះបច្ចេកទេសថ្មីអីសួស្តីបងបាទសួស្តីបងអឺបងចាប់អាជីពជាអ្នកធ្វើពីងនេះប្រហែលឆ្នាំដែរបងខ្ញុំគាត់តាមគិតគិតទៅចាប់អាជីពនេះរយៈពេលប្រហែលជា5ឆ្នាំហ្នឹងតាអូ5ឆ្នាំយូរហើយណាបាទហើយ